លាប់ញ៉ាំអាហារបែបនេះបានពិតជាមិនងាយឈឺឡើយនៅក្នុងខ្លួនមនុស្សយើងមានក្រពឈាមពីរប្រភេទក្រពឈាមក្រហមដែលមានតួនាទីដឹកនាំអុកស៊ីហ្សែននិងជីវជាតិចិញ្ចឹមរាងកាយនិងក្រពឈាមសដែលមានតួនាទីជាភ្នាក់ងារប្រឆាំងនឹងការបង្កមេរោគបែបធម្មជាតិហើយវាក៏ដើរតួនាទីក្នុងអង្គភាពរបស់ប្រព័ន្ធផ្សាំដែរវាមានតួនាទីសម្រាប់បាក់តេរីដែលចូលមកក្នុងរាងកាយនិងសរីរាង្គផ្សេងៗទៀតដែលមិនមែនមាននៅក្នុងរាងកាយយ៉ាងណាមិញប្រព័ន្ធផ្សាំនេះគឺជាអ្នកកំណត់បានថាអ្នកមានសុខភាពល្អឬអត់ព្រោះកាលណាប្រព័ន្ធផ្សាំរបស់អ្នកចុះខ្សោយអ្នកនឹងប្រកបជំងឺរងនឹងការបង្កមេរោគដោយវីរុសនិងបាក់តេរីណាស់ដូច្នេះជំងឺនឹងកើតមានជាជាក់មិនខានដើម្បីឲ្យប្រព័ន្ធផ្សាំរបស់អ្នកមានសុខភាពល្អខ្ញុំសូមណែនាំពីរបៀបញ៉ាំអាហារមួយចំនួនដែលជួយផ្ដល់ប្រសិទ្ធភាពកាន់តែខ្លាំងដល់ប្រព័ន្ធផ្សាំរបស់មនុស្សយើងទី1ញ៉ាំជាតិប្រូតេអ៊ីនឲ្យបានគ្រប់គ្រាន់កាលណាយើងញ៉ាំអាហារបានគ្រប់គ្រាន់និងមានតុល្យភាពអាចបញ្ជាក់បានថាជីវជាតិដែលទទួលបាននឹងបញ្ជូនទៅដល់ខួរឆ្អឹងខ្នងយ៉ាងល្អដើម្បីបង្កើនការក្រពឈាមសបន្ថែមដោយសារតែប្រូតេអ៊ីនជាសមាសធាតុដ៏សំខាន់សម្រាប់បង្កើតក្រពឈាមនោះអ្នកគួរតែញ៉ាំវាឲ្យបានគ្រប់គ្រាន់ប្រូតេអ៊ីនដែលទៅអាចអ្នកអាចទទួលបានមានដូចជាសាច់សត្វអាហារធ្វើពីទឹកដោះគោសុទ្ធនិងបន្លែជាដើមទី2ជ្រើសរើសខ្លាញ់ដែលត្រឹមត្រូវខ្លាញ់ដែលត្រឹមត្រូវនឹងត្រូវបានគេចាត់ទុកថាផ្ដល់សុខភាពនោះគឺជាប្រភេទខ្លាញ់ដែលវាចម្រាញ់ចេញពីផ្លែបន្លែផ្លែឈើដែលវាអាចជួយបង្កើនការបឺតស្រូបវីតាមីនដែលរលាយក្នុងខ្លាញ់យ៉ាងណាមិញអ្នកអាចរកវាបាននៅក្នុងបន្លែផ្លែពោតសណ្ដែកសៀងនិងផ្លែប័រទី3កាត់បន្ថយការញ៉ាំជាតិកាបូអ៊ីដ្រាតការញ៉ាំផ្លែពោតនិងក្រពធនជាតិក្នុងកម្រិតមធ្យមពិតជាជួយបង្កើនធម៌ពលដល់រាងកាយនិងផលិតក្រពឈាមសបានមែនតែការញ៉ាំច្រើនពេកនឹងទៅកាត់បន្ថយចំនួនកោសិកាទីលីផូលីស៊ីដែលជាភ្នាក់ងារដ៏សំខាន់របស់ប្រព័ន្ធផ្សាំទៅវិញទេទី4ញ៉ាំអាហារជំនួយដល់ប្រព័ន្ធភាពផ្សាំអាហារមួយចំនួនដែលជួយដល់ប្រព័ន្ធភាពផ្សាំធ្វើការកាន់តែខ្លាំងក្លានោះដូចជាខ្ទឹមសផ្លែអាល់ម៉ុនផ្លែបារីពណ៌ខៀវនិងរ៉ាបារីផ្លែតែបៃតងញ៉ាំអាហារដែលសម្បូរដោយអង់អង់ទីអុកស៊ីដង់អង់ទីអុកស៊ីដង់អាចជាវីតាមីនជាតិរ៉ែនិងជីវជាតិផ្សេងៗទៀតដែលជួយជួសជុលកោសិកាដែលខូចខាតនៅក្នុងរាងកាយឧទាហរណ៍សារធាតុបេតាឡារ៉ូថេនវីតាមីន C វីតាមីន E ជាតិសង្កសីនិងសេលេញូមជាដើមបេតាខ្លាខាកាឡូរ៉ែនត្រូវបានគេរកឃើញនៅក្នុងប្រូកូលីស្ពៃស្ពីណាចម្ទេសផ្លោពណ៌បៃតងប៉េងប៉ោះពោតនិងការ៉ុតវីតាមីន C មាននៅក្នុងផ្លែបារីប្រូកូលីក្រូចស្ទ្រូប៊េរីម្ទេសផ្លោប៉េងប៉ោះនិងខាត់ណាជាដើមរីឯវីតាមីន A មាននៅក្នុងផ្លែប្រូកូលីការ៉ុតសណ្ដែកដីល្ហុងស្ពីណាចនិងក្រពឆ្កាឈូករ័ត្នសង្កសីមាននៅក្នុងអយស្ទ័រសាច់ក្រហមសណ្ដែកនិងអាហារសមុទ្រជាដើមអរគុណចំពោះការតាមដានបើមានកំហុសខុសឆ្គងមេត្តាខន្តីវិទូផងជួបគ្នានៅវីដេអូក្រោយៗទៀតទាក់ទងទៅនឹងចំណេះដឹងសុខភាព